ว้าวปราสาทนี้สะอาดแม่นแท้บ่องสะอาดแม่นแท้ญาติได้เคยซอหม่องบ่าปราสาทบึงมีเลียสะอาดว้าวให้เบิ่นจังเก้ทุ่มจังจังพะเฮียติดว้าวให้ดาลลักษณะทําថ្ងៃให้มืออดอ๊อหม่องบ่าสําคัญแต่สภาพปรัยปรึกษาเนตาวอมาឆ្ងាញ់តែម្ដងតែឥឡូវដូចហាវបងអើយហើយចង់ហួរកន្លែងគេងបន្តិចមើលម៉ោងម៉ោងម៉ានហើយ6បាត់ហើយណាបងបងចិត្ត6ហើយបាទហើយទៅខេតមិនតាន់ទៅបើ60គីឡូនោះហ្នឹងបើមានស្គាល់បាទរីសតណានៅក្បែរក្បែរហ្នឹងអត់មិនមកយើងដេកនៅហ្នឹងហើយស្អែកឡើងយើងទៅភ្នំកលែនណាបើមានស្គាល់អត់បើមានស្គាល់មួយកន្លែងឈ្មោះថាស្ពានពោះអូមានជ័យទឹកដីស្វាយលើវ៉ាវកន្លែងហ្នឹងទេសភាពស្អាតហើយតម្លៃសមរម្យអញ្ចឹងបាទមានទេសភាពជើងភ្នំទេសភាពធម្មជាតិហើយនឹងទេសភាពកន្លែងថតស្អាតស្អាតតែម្ដងជាពិសេសគឺមានផ្ទះកញ្ចក់ទៀតវ៉ាវផ្ទះកញ្ចក់ទៀតផ្ទះកញ្ចក់ទៀតវ៉ាវផ្ទះកញ្ចក់ខ្ញុំចូលចិត្តមែនតើបងហើយប្រហែលជាប្រមាណគីឡូពីប្រាសាទនេះទៅពីប្រាសាទបឹងមាលាយើងនេះទៅគឺប្រហែលតែ5គីឡូប៉ុណ្ណោះអញ្ចឹងបាទមិនឆ្ងាយទេអូអញ្ចឹងយើងសម្រាប់នៅនេះហើយស្អែកឡើងយើងអាចឡើងភ្នំកលែនហើយដល់ពេលស្អែកចេញពីភ្នំកលែនចាំយើងទៅទីរួមខេត្តកំពង់ចាមអើចាជិះទីរួមខេត្តសៀមរាបស្អែកឡើងយើងទៅលេងភ្នំកលែនហើយចេញពីភ្នំកលែនចាំយើងទៅទីរួមខេត្តសៀមរាបបងបាទអូខេឥឡូវតោះទៅទាំងអស់គ្នាអូខេតោះទៅទាំងអស់គ្នាតែម្ដងសូមស្វាគមន៍មកកាន់រីសតស្ពានពោះអូមានជ័យទឹកដីស្វាយលើជារីសតដែលធំជាងគេជាកន្លែងកំសាន្តដ៏ពេញនិយមបំផុតដែលអ្នកមកលេងសៀមរាបមិនគួរមើលរំលងដោយសារតែរីសតនេះមានកន្លែងថតរូបស្អាតស្អាតជាច្រើនជាពិសេសអាចមើលថ្ងៃលិចជាមួយនឹងទេសភាពព្រៃភ្នំស្ដាប់សំឡេងសត្វយំនិងស្រូបយកខ្យល់អាកាសធម្មជាតិបរិសុទ្ធរំសាយអស់ទុកកង្វល់ជាមួយនឹងការជិះកង់លេងកំសាន្តតាមស្ពានពោះបោះជំរំតាមជើងភ្នំគូលែននិងកសាងអនុស្សាវរីយ៍ជាមួយស្នេហាគ្រួសារមិត្តភ័ក្តិហើយរីសតក៏មានទទួលរៀបចំកម្មវិធី Prewedding ឬរាត្រីសម្មោសផ្សេងផ្សេងជាមួយនឹងសម្រស់ផ្ទះកញ្ចក់ដែលមានតែមួយគត់នៅខេត្តសៀមរាបបាននិយាយទេសភាពវិញកន្លែងណាក៏ថតរូបស្អាតដែរសម្រាប់ទីតាំងវិញគឺងាយស្រួលរកមែនទែនជិះតាមផ្លូវប្រលានយន្តហោះថ្មីក៏បានតាមផ្លូវផ្សារដំដែកក៏បានតាមផ្លូវបន្ទាយស្រីក៏បានហើយបងប្អូនដែលធ្វើដំណើរពីខេត្តព្រះវិហារក៏អាចចូលសម្រាកនៅរីសតនេះបានផងដែរនៅតាមផ្លូវធ្វើដំណើរមករីសតមានប្រាសាទបុរាណមួយដែលមានក្បាច់ក្បូររចនាស្អាតមែនទែនដែលអ្នកមកលេងសៀមរាបមួយចំនួនធំមើលរំលងគឺប្រាសាទពីដើមគេហៅថាបេងមេលីតែឥឡូវគេហៅថាប្រាសាទបឹងមេលីហើយខ្ញុំពិតជារីខមមិនឲ្យបងប្អូនចូលលេងប្រាសាទបឹងមេលីមែនទែនដោយសារតែវាមានសម្រស់ស្រស់ស្អាតមែនទែនហើយពេលចូលទស្សនាប្រាសាទនេះរួចបងប្អូនអាចមកលេងនិងគេងនៅរីសតស្ពានពោះអូមានជ័យទឹកដីស្វាយលើនេះហើយស្អែកឡើងពេលព្រឹកបងប្អូនក៏អាចឡើងទៅលេងលើភ្នំគូលែនដែលនៅជិតរីសតបានតែម្ដងអញ្ចឹងថ្ងៃឈប់សម្រាកនេះថ្ងៃខាងមុខនេះមានកន្លែងទៅលេងហើយនៅបើមិនទាន់មានទេកុំភ្លេច share វីដេអូនេះនិង mention ពួកម៉ាក់យើងឲ្យបានដឹងផងស្ពានពោះអូមានជ័យទឹកដីស្វាយលើមកលេងក៏បានមកគេងក៏បានមកញ៉ាំក៏បានជាមួយនឹងរមណីយដ្ឋានដែលមានទេសភាពស្រស់ស្អាតនិងជាភោជនីយដ្ឋានដែលមានមុខម្ហូបខ្មែរឆ្ងាញ់ឆ្ងាញ់ជាច្រើនមុខជាមួយនឹងតម្លៃថោកសមរម្យបងប្អូនអាចទំនាក់ទំនងកក់ឬព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0613136637ឬចូលទៅកាន់ផេកផ្លូវការស្ពានពោះអូមានជ័យទឹកដីស្វាយលើសូមអរគុណសូមជម្រាបលា